នេះគឺជាលើកទី2ហើយដែលយើងដើរកាត់បង្ការចេកពងមាន់ហើយនៅស៊ូមួយមើលតើចេកពងមាន់ណាគេដាំដោយផ្សំម៉ែកឬក៏ដាំដោយកូនរសាចេះទៅសួរសំណួរចឹងកើតធ្វើមើលខ្ញុំហ្នឹងមិនកសិករបើសិនជាខ្ញុំឆ្លើយថាដាំដោយផ្សំម៉ែកគឺខុសហើយចេកគឺគេដាំដោយយកកូនវាទៅដាំហ្មងទេខ្ញុំចេះសួរនៅឯលេងណាខ្លៃនៅឯច្រឡំដាំចេកដាំដោយផ្សំម៉ែកអីចឹងណាឥឡូវចុះបើដាំចេកដាំម៉ែកឥឡូវដាំចេកហ៎ចូលរសាដែរលើគេនិយាយគេថាសួរដូចដាំចេកសួរដូចបកចេកយោនេះកូនចេកប៉ិនប៉ិនហ្នឹងអាចបាយទៅដាំបានរសាយើងឧទាហរណ៍យើងមានចប់ជីកយើងជីកវាជីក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 ដល់គល់មកយើងលើកវាមកយើងមកចាកដាំចេកយើងជីកម្ដៅសំល្មមយើងដាក់កូនចេកចូលហើយកប់ដីវិញហើយស្រោចទឹកជាការស្រេចប៉ុន្តែកាត់រងាយស្រួលទៀតនៅពេលយើងដាំខែភ្លៀងមានល្មេចភ្លៀងមកបាយហត់ស្រោចទឹកឯងហើយនេះពីមួយខែទៅមួយខែកន្លះទៅចេកយើងបានប៉ុណ្្នឹងហើយហើយយូរបន្តិចវាទម្លាក់ស្ទោមកយើងកាប់កាប់អាចេកចាស់ចាស់យកទៅលក់ទៅបានលុយហើយត្រូវហើយចេកពងមាន់គឺមានតម្លៃថ្លៃជាពិសេសនៅរដូវមិថុនអូចេកមានតម្លៃហ្មងហ្នឹងរសាមើលម្រះប្រើទុកឡើងចេញផ្កាហ្មងអូនេះគេទុកធ្វើពូជទៅណូពេលផ្កាវានេះបើផ្កាវាមានគ្រាប់មានអីរឿងនេះហើយចឹងគេកាត់យកទៅហាឲ្យស្ងួតគេយកទុកសាប្រុសដាំតទៀតឯងអូខ្ញុំស្មាគាត់អត់បានប្រមូលផលអត់តាន់អត់ទេគេទុកធ្វើពូជតានេះស្រុកនោះទីដាំដុះដំណាំគ្រប់ប្រភេទហ្មងរសាដាំដុះប្រមូលផលដាំដុះប្រមូលផលអូល្អមែនទែនចុះប្រាប់តាឲ្យតែយើងមានភាសាក្នុងខ្លួនមិនខ្វះទេដំណាំដាំដុះដាំរហូតបានលុយចាយរហូតណោះរេណូមើលចាការខាងណោមើលពេញលូតដល់ល្អហ្មងណាហើយតម្លាក់តយងសងគ្រប់ដើមហ្នឹងហើយរសាណោមកស្ទងមកស្ទងវាបើកាប់យកលួដល់បានលុយច្រើនហ្មងបើស្និតច្រើនយ៉ាងហ្នឹងហ្នឹងហើយព្រោះស្ទងវាធំធំល្អល្អអញ្ចឹងទៅចេកក៏វាបានច្រើនស្និតដែរអូចេកតម្លាក់តយងសងគ្នាហ្មងរសាសងគ្រប់ដើមហ្មងនេះហ្នឹងហើយហើយរេណូចុះកូនចេកតូចតូចនេះគិតមិនខ្លើឥឡូវចាំខ្ញុំអធិប្បាយប្រសាកាលណាយើងដាំចេកដើម្បីយកផ្លែអញ្ចឹងកូនចេកហ្នឹងយកទុកទេទៅកាលណាទុកផ្លែវាមកអត់សូវធំអត់សូវបានច្រើនទេដោយសារយើងដាំយកផ្លែអញ្ចឹងចេកហ្នឹងត្រូវកាប់ចោលអាកូនចេកហ្នឹងវាអត់កាប់ចោលទេវាស៊ីជីស៊ីអីទៅផ្លែដើមចេកដែលយើងដាំយកផ្លែលូតលាស់អត់សូវល្អទេតាមពេលដែលយើងប្រមូលផលវាបានមួយសាហើយចាំយើងទុកនេះកូនចេកហ្នឹងទៅយើងទុកកាប់វាយកទៅលក់ឬយកបំបែកយកទៅដាំផ្សេងទៀតអូហេក្បោះក្បាយឯណោះស្មាតឯណោះអញអត់ចាំតាគេស្រួលលេងលេងតែប្រហែលថាដាំចេកហ្នឹងវាស្រួលទេដូចគេនិយាយថាស្រួលដាំចេកស្រួលបកចេកអញ្ចឹងណាស្រួលដាំចេកស្រួលបកចេកណែស្ញាប់ចេកមកគុំនេះវិញឃើញទេគេកាប់អាចេកដើមធំប្រមូលផលហ្នឹងចោលហើយគេទុកតែចេកដែលកូនចេកដែលទឹមធំធំនេះឯងគេអត់កាប់ចោលគឺទុកគាស់យកទៅបំបីដាំឡើងផ្សេងទៀតអូហើយចាំបាច់ទៅគាស់ដាំកន្លែងផ្សេងអីទៀតខ្ញុំព្រមទុកឲ្យវាធំមកបានចាញ់ខ្លាចអីហ្មងទៅរសាចេកណាគេដាក់ដាំមកគុំជុំគ្នាអញ្ចឹងហ៎វាលូតលាស់មិនល្អមិនបានផ្លែល្អគេត្រូវទៅគាស់យកទៅដាំថ្មីនេះជាវិធីក្នុងការដាំចេកអូចាំច្បាស់ហ្នឹងត្រូវទៅច្បាស់អញ្ចឹងហើយជួយឃើញរៀនមួយគ្នាហីហើយចេកគឺខុសពីតាពាំងតាពាំងកាលណាដល់វាដោះចេកមកហើយគឺយើងអត់គាស់វាទេគឺទុកឲ្យវាដោះចេកជាដើមស្័យដោះតនេះរហូតអញ្ចឹងណាតែមួយចេកបើយើងដាំយកផ្លែគឺយើងត្រូវតែគាស់បើបំបែកវាទៅដាំដល់ឡែកមកគុំមកដើមមកគុំមកដើមអញ្ចឹងបានផ្លែល្អមករដៅដាំតែមកដើមទេហ្នឹងហើយតែមើលដីខាងនេះវិញនេះគាត់ប្រតិការដាំដោះទៀតឬសោះអូដាំល្ហុងដាំខ្នោអូខាងនោះមានដាំមៀនទៀតមានស្គប់សពនិយាយទៅអ្នកនៅទីនេះគឺឧស្សាឧស្សាឧស្សាមិនខ្វះហូបទេខ្វះហេគឺទៅអ្នករស់នៅលើដីកោះនេះឫសាដាំដំណាំគ្រប់ប្រភេទហ្មងនេះអត់ឲ្យមានសល់ដីហ្មងមែនតានៅអ្នកនៅតំបន់នេះណូយើងធ្លាប់ដើរដឹងទេគ្រប់តតំបន់គ្រប់តខេត្តហ្នឹងគឺយើងទៅកន្លែងណាគឺប្រជាជនភាគច្រើនគឺមានភាពអស្ចារ្យខ្លាំងហ្មងដាំដុះដំណាំគ្រប់ប្រភេទតែបើយើងដាំដុះបានច្រើនលុយក៏ច្រើនហើយអត់ខ្វាយហូបចប់ទេហ្នឹងហើយអ្នកមើលកឆាយគឺលុះល្អល្អដែរណាដើរសម្បុរកាត់ជន់កឆាយទេ
ថាម្លប់លោកកូនមានដែរបណ្ដោះចេញពីក្របហ្នឹងណូព្រោះថាយើងបណ្ដោះខ្លួនឯងអញ្ចឹងគឺយើងជឿជាក់ថាពូជមានដែលយើងយកមកគឺពូជល្អគឺផ្លែធំសាច់ក្រាស់ផ្អែមឆ្ងាញ់ក្របតូចអូអញ្ចឹងមានន័យថានេះមិនមែនជាយុទ្ធនាការក្របធុញជាតិទេណូមែនទេយើងលក្ខណៈបណ្ដោះពូជមានហ្នឹងគឺលក្ខណៈដាំរបរយើងដាំដុះក្នុងរៀបចំដីថ្មីដើម្បីដាំដុះហើយក៏មានអ្នកភូមិអីគេមកសុំទិញកូនពូជមានដែរព្រោះថាកន្លែងនេះគឺជឿជាក់ថាពូជមានល្អអញ្ចឹងយើងអត់ខ្លាចទេអូរសាណែមានកូនលហុងខ្ញុំមកបដោះទៀតហ្នឹងហើយនិយាយទៅនៅភូមិទីនេះនៅពេលដែលគេចាប់ដើមរៀនដីដាំដុះអីថ្មីអញ្ចឹងគេអត់អាចទីពូជគេមកឲ្យពួកឯងថាពួកគាត់ធ្លាប់ដាំដុះអញ្ចឹងគាត់យកមានពូជគ្រាប់លហុងគ្រាប់អីអញ្ចឹងបដោះតាមថ្នាតាមអីអញ្ចឹងទៅដើម្បីទៅដាំព្រោះមិនចាំពេញគេទោះបីតានេះជីនេះក៏គេធានរៀបចំសាប្រុសនៅលើថ្នានេះដើម្បីបដោះដែរកូនមានតូចតូចដែលយើងឃើញក្នុងឆ្នាំបដោះមុនហ្នឹងគឺភាគច្រើនទៅយកក្របពូជមានទំទុំល្អល្អណាគឺយកពីក្នុងចង្ការទៅយកទៅបដោះព្រោះថានៅទីនេះគឺពូជមានរបស់គាត់គឺល្អល្អមែនតើអញ្ចឹងទៅគេដាំបណ្ដាគេបដោះក្របពូជបណ្ដាគេទិញពីគេនេះណាហើយដំណាក់កាលនេះមានគឺចាប់ដើមលាស់ត្រួយហើយអញ្ចឹងគឺយើងត្រូវតែពេញថែទាំខ្លាំងព្រោះថាយើងខ្លាចមានសត្វល្អិតឬក៏សត្វអីវាមកតិចត្រួយតិចអីហ្នឹងទៅធ្វើឲ្យមានយើងអត់ល្អរសាថាមានចេញត្រួយហ្នឹងវាជាដំណាក់ការថែទាំតែមើលណែតែខ្ញុំឃើញមានខ្លះចេញផ្កាយតែនេះឃើញទេឃើញតើដឹងតើហើយនេះគឺជាសញ្ញាមួយថាមាននេះគឺជាផ្កាមានខរដូវហើយហើយដឹងស្រាប់ហើយមានណាតែយើងមានខរដូវអញ្ចឹងចេញមកមុនគេគឺយើងលុបបានថ្លៃរ៉េណូមានមួយឆ្នាំផ្លែ2ដងបើសិនតែយើងថែទាំបានដល់គឺមានចេញកាន់តែច្រើនហើយណាមួយបើយើងយកពុយពីហ្នឹងទៅបានល្អរ៉េណូពួកអីវាជាពុយមានខរដូវហើយរ៉េណូមានឯនឹងតង្កែនខុសគ្នាមិនខ្មិចបើនិយាយពីមាននឹងតង្កែនហ្នឹងពីច្រើនគេដាំនៅប៉ៃលិនទេគេថាមានប៉ៃលិនហ្នឹងណាហ្នឹងហើយតង្កែននឹងមានតាមពិតដូចតែគ្នាដើមផ្កាផ្លែដូចគ្នាទាំងអស់តែខុសរសជាតិខុសសាច់របស់វាខុសមិនខុសត្រង់មានសាច់វាផ្អែមហើយយើងមានទឹកច្រើនហ្នឹងហើយញ៉ាំទៅក្អូបបើតង្កែនវិញគ្របទូចសាច់ក្រាស់ហើយយើងស្ងួតហ្នឹងហើយហើយជាពិសេសហើយតង្កែនគេអាចយកធ្វើផ្អែមកំប៉ុងបានទៀតតែមានវិញគេបេះភ្លាមញ៉ាំភ្លាមហើយរ៉េណូមើលមានម្ដៅខាងនោះមើលចេញផ្កាឡើងទ្រុបទ្រលហ្មងអញច្រើនណាស់ជីមានខរដូវហើយដឹងស្រាប់ហើយមានខរដូវបើយើងមានពូជនៅច្រើនដាំដុះកាន់តែច្រើនកាន់តែល្អកាលណាដែលគេអត់មានយើងមានយើងលក់បានថ្លៃហើយត្រូវតែលក់បានថ្លៃយ៉ាងហ្នឹងហើយតែរសារនោះមកខាងនោះមិនធ្វើតែមានផ្កាមានផ្លែទេនោះនេះអូយដើមខាងនេះផ្លែច្រើនដែរតើណែហ្នឹងហើយតែផ្លែដាច់តែរសារប្រាប់ខ្ញុំថាមានទៅមិនចេញត្រួយហើយត្រូវពេញថែទាំតែឥឡូវនេះមើលដើមនេះដូចជាទុំហ្មងតើរសារទុំតើបេះភ្លុកមួយហ៎សាក់ប្លែកប្លែកណាស់អូលេតិចតិចរសារនោះហើយមានឯងក្រុមដើមច្រើនមែនអូប្រហែលជាគេបេះហែមទៅអូមានច្រើនដែរតើណាប្រហែលជាម្ចាស់ចការហ្នឹងគាត់ប្រមូលមានខរដូវហើយព្រោះថាផ្លែមុនគេអូរ៉េណូមុននេះចាស់ចាស់អស់ហើយអញ្ចឹងទៅបេះអូកដូរហ្នឹងច្រើនរសារខរដូវអញ្ចឹងដល់លក់បានថ្លៃហ្មងនេះត្រូវហើយយើងមានគេអត់មានផងហ្នឹងនេះច្រើនហ្នឹងគេហ្នឹងហើយសុបួយអត់ជួបធម្មតាថ្ងៃធម្មតាលក់20000ជាងហ្នឹងខរដូវហ្នឹងវាអាចចូល3 40000ហ្នឹងមើលទៅខ្ញុំគិតថាប៉ុណ្ណឹងដែរដោយសារអីវាអាចគុណនឹង2
ព្រោះខែសបោដឹកលេខស្អីខែសបោផ្លែឡើងពេញដើមអញ្ចឹងទៅប្រមូលបានច្រើនដល់ពេលខែនេះខរដូវគិតមកមួយដើមប្រមូលបាន2គីឡូផងហ្នឹងអញ្ចឹងទៅលក់តម្លៃគុណហើយហើយម្ចាស់ចការនៅណាដែរសាអូគាត់នៅនោះតោះថ្ងៃនេះបានមកដល់ដីកោះអញ្ចឹងយើងដឹងឲ្យថាប្រជាជននៅតំបន់នេះគាត់ដាំដំណាំទទួលបានផលល្អមែនតើដាំច្រើនប្រភេទទាំងដំណាំស្លឹកទាំងដំណាំយកផ្លែដូចជាមើលដាំខ្នោដាំចេកដាំល្ហុងជាពិសេសនេះមាននេះនៅនឹងឆ្ងាញ់ណាស់រសាអើយហើយក្រៅពីហ្នឹងគាត់មានដាំអីទៀតអត់មានដំណាំមួយប្រភេទហ្នឹងណាភិជ្ជរានកសិករដែលគាត់ដាំដុះដាំដំណាំហ្នឹងគឺគេយកផ្លែប៉ុន្តែអ្នកនៅទីនេះវិញគឺគាត់ផ្លែត្រង់អីគេដាំយកស្លឹកដាំយកស្លឹកហ្នឹងអូថ្នាំជក់ហ៎អត់ទេអញ្ចឹងអីវិញអញ្ចឹងមានតែស្លឹកមកកខុសដែរអីគេមកតាមខ្ញុំមកពីមុនប្រជាជនរបស់យើងដាំយកផ្លែប៉ុន្តែឥឡូវនេះគេដាំយកស្លឹករសាអានេះដាំទៀបប្រាំងហ្នឹងហ្នឹងហើយមិនទៀបប្រាំងហែងទៀបប្រាំងគេលក់យកផ្លែអេដាំយកផ្លែគឺវាត្រូវហើយប៉ុន្តែបើនៅតំបន់តាតៃហ្នឹងគឺទៀបប្រាំងរបស់គេដាំហ្នឹងគឺដាំធំធំល្អល្អផ្លែក៏ល្អធំធំដែរប៉ុន្តែគេដាំយកផ្លែណាតែសង្កេតនៅប្រជាជននៅខាងនេះវិញគេដាំយកស្លឹកហើយអាស្លឹកត្រោះដែលយើងបេះយកទៅលក់ហ្នឹងមួយគីឡូអត់40,000ហើយគេអាស្លឹកហ្នឹងមួយគីឡូ40,000ហ្នឹងហើយអីគេលក់បានថ្លៃមែនទេសាអ្នកស្លឹកប្រោះបែបនេះអញ្ចឹងទៅឃើញហ៎បេះស្លឹកអញ្ចឹងថ្លឹងគីឡូមួយគីឡូលក់បាន40,000ហ្នឹងហើយហីបានថ្លៃមែនទេសាហ្នឹងហើយមួយគីឡូបាន40,000ហ្នឹងគាត់តែស្លឹកហ្នឹងហ្នឹងហើយដើមហ្នឹងល្មមហ្នឹងទៅដើមខាងនោះទៀតប្រាំងខាងនេះវិញណាអាយុកាលវាមួយឆ្នាំជាងហ្នឹងគឺយើងអាចប្រមូលផលប្រមូលស្លឹកវាលក់បានហើយហ្នឹងហើយប្រព័ន្ធហ្នឹងគឺយើងអាចប្រមូលហើយក្នុងម្ដងប៉ុណ្ណឹងគឺយើងបើសិនជាយើងប្រមូលស្លឹកស្រស់យកទៅលក់វាអាចបាន1គីឡូ7ខំ8ខំទៅ1គីឡូអាចបើសិនដើមវិញធំយ៉ាងហ្នឹង1គីឡូជាងហ្នឹងហើយ1គីឡូបាន40,000ទេបានថ្លៃតែសារការដាំនិងការថែទាំទៀបប្រាំងហ្នឹងមិនវិញតែសារដូចទៅដំណាំផ្សេងផ្សេងហ្នឹងណូព្រោះថាដីនៅលើកោះនេះគឺអំណោយផលគ្រប់ដំណាំទាំងអស់ហ្នឹងដាក់អីក៏ល្អដែរហ្នឹងណែហើយទៀបប្រាំងនេះការពីដាំដំបងពីយើងទិញកូនទៀបតិចៗល្មមៗគឺតម្លៃវា4,000ហ្នឹងហើយតែពេលយើងយកយើងត្រើសធំជាងតិចទៅ6,000ហើយយើងដាំដុះរយៈពេល1ឆ្នាំបែបនេះនៅពេលដែលគេហើយយើងដាំច្រើនណាយើងដាំច្រើនដាំលើ50,000ដើមឬក៏100ដើមអីចឹងក៏បានដែរស្រេចចិត្តយើងឯងពេលយើងគេចង់បានស្លឹកយើងប្រមូលស្លឹកឲ្យគេទៅដល់ពេលគេចង់បានដើមយើងគោះទាំងដើមលក់គេក៏បានដែរអូលក់ទាំងដើមបានទៀតហ្នឹងហើយបានយើងដល់រយៈពេល1ឆ្នាំយើងអាចគោះទាំងដើមលក់បាន80,000ទៅ100,000នោះអូបានថ្លៃតែសារនោះអញ្ចឹងវាថាយើងដាំរយៈពេល1ឆ្នាំយើងលក់ទាំងដើមទៅមួយដើមហ្នឹង80,000ទៅ100,000យើងចង់លក់ស្លឹកក៏បានតែយើងមានច្រើនដើមយើងលក់ដើមខ្លះទៅក៏ចំណេញច្រើនដែរដើមខ្លះទៅហើយណាមួយគេយើងអាចប្រមូលស្លឹកបានវាថាបាន4-10ដងហើយឬក៏យើងប្រមូលបានច្រើនខែខែដែរគឺយើងបើស្អីគេចង់ទិញដើមយើងក៏ដើមលក់គេបានទៀតតែសារផ្លៃដែរតើធ្លាប់តែគេដាំម្លូលក់ម្លូបេះយកស្លឹកម្លូលក់ហ្នឹងហើយហើយដល់ពេលនេះទៀបប្រាំងសោះគេបេះស្លឹកលក់ដែរណោះចុះប្រាប់ឲ្យតាថាមកហ្នឹងរយច្បាស់ផ្លៃហីហើយសារនេះនៅចន្លោះដើមស្វាយនេះមានដាំគួរសក្ការីទៀតហ្នឹងហើយប៉ុន្តែមើលកម្រិតនៃការដាំដូចអត់ត្រូវសោះទេសាធម្មតាគេដាំពី6ម៉ែត្រទៅ9ម៉ែត្រ
ចន្លោះវាដល់ពេលនេះដាំលកៀកគ្នាមើលដុសធំឡើងមិនទៅប្រជាជននៅទីនេះហ៎តាមនិយាយទៅតាមផ្ទះខ្លះចំការខ្លះគឺគេអាចដាំដំណាំយកប្រមូលផលជាផ្លែអីទេតែនៅខាងនេះគេដាំដំណាំគឺគេលក់ជាស្លឹកលក់ជាកូនកូនពូជដំណាំហើយនឹងលក់ដើមយកហ្មងអូចឹងមិនថានៅទីនេះគេដាំស្វាយលក់ដើមហ្មងណោះហ្នឹងហើយលក់ដើមនៅពេលនេះដាំស្វាយវានៅប៉ុណ្្នឹងអត់តននេះណាយកអត់តនអាចគាស់លក់បានទេព្រោះវានៅជាកូនឡើយឯងកូនស្វាយតូចតូចនៅពេលដែលវាចាក់ឫសបានរឹងមាំហើយគល់របស់វាគល់ស្វាយហ្នឹងប៉ុនកពួនដៃហ្នឹងគឺយើងអាចកោះលក់បានហើយហើយតម្លៃលក់បាន40ដុល្លារទៅ50ដុល្លារក្នុងមួយកូនស្វាយហ្នឹងហ៎ហេបានថ្លៃដែរហ្នឹងហ្នឹងហើយរដូវទីមើលស្វាយគេនេះប្រហែលជាពូជស្វាយកែវលមៀតនេះខុសពូជអីវិញស្វាយខុសរដូវអូស្វាយខុសរដូវស្វាយខុសរដូវហ្នឹងហើយពីច្រើនណាឲ្យតែរៀងធំតិចគេទិញអស់ហើយដោយសារគេជិះដាំមុខផ្ទះទេសភាពនៅទីនេះស្អាតណាស់ដាសាជាពិសេសដីមានជីវជាតិហើយមានទឹកហ៊ុំពត់ជុំវិញទៀតត្រូវហើយអញ្ចឹងបានកសិករនៅទីនេះក៏ដាំដុះដំណាំអីឈប់ឈរសោះហ្មងហ្នឹងហើយអស់វាតាមមួយទៅតាមមួយប្រមូលផលអស់ហើយដាំទៀតអញ្ចឹងបានខ្ញុំឃើញថាប្រជាជននៅទីនេះហ่าគឺគាត់មើលជីវភាពគាត់ធូរធារហើយមិនធ្វើប៉ុណ្ណឹងឯណូហើយនេះគេធ្លាក់ពលឺស្មោះស្មោះនេះហើយមកឈរចិត្តមកតលេអញ្ចឹងមានអារម្មណ៍មកខ្សោបបក់មកស្រស់ស្រាយណាគឺផ្លោកច្រើនមែនតែសានេះឡើងពេញទលេហ្មងទលេតាមអីហ្នឹងពីណាពីនេះមកពីផ្ដុំហ្នឹងជាប់ហ្នឹងទៅហើយដល់ពេលផ្ដុំជាប់អស់ចឹងទៅហើយទូកទេចោជិះមិនទៅអូបើទូកទេចោគេជិះមកគេកាត់នោះវាងទៅផ្លូវទឹកមួយទៀតខាងនោះអូអញ្ចឹងហ្នឹងហើយតែឃើញក៏ផ្លោកច្រើនចឹងតែសាបើសិនជាយើងមានវិធីក្នុងការយកផ្លោកទាំងអស់ហ្នឹងកិនជាជីវិញល្អមែនទែនមកសម្រាប់ដំណាំមានអីកំណត់ល្អតាតែគ្រាន់តែតោះហងកែហើយនេះក៏ផ្លោកបើតលីចឹងតែនៅអីយកអីស្រងហាហើយយកអីមកប្រមូលណាហេចុះបើយើងអាសាតិចទៅយើងដើរប្រមូលមកហ្នឹងតែគាត់ថាក៏ផ្លោកក៏វាជាចម្រោកមេភ័យដែរតែព្រោះវាច្រើនពេញតលីពេញទៅពិបាកទូកទេចោះជីកាត់យើងប្រមូលខ្លះមកដើម្បីធ្វើជាជីកំប៉ោះល្អមែនទែនតែមានអីទេតែទឹកឡើងរៀងខ្ពស់ទៅទៀតហ្នឹងវាហូរទៅអស់ហើយ